ទៀតបុកខ្លាធ្វើស្បដៃអឺវាតាមខាងក្រៅយើងមកតាំងពីម៉ោងព្រឹកតាំងម៉ោងព្រឹកម៉ោងប៉ុន្មានម៉ោងព្រឹកក្រៅឆ្លាងស្វាគមន៍គណៈទេវតីទាំងអស់គ្នាកូនតើដែរតើដែររហូតមកកូនអញ្ជើញមកដល់អង្គុយចាស់កូនមកតាមដែរអត់ដឹងទេអត់ដឹងទេបានចូលបញ្ចូលទេថាប្រដៅជើងមកដល់ទីតាំងសកលបកម្មវិធីដែលបានប
បស់យើងសូមលោកគ្រូអញ្ជើញមានសំណេះសំណាលមួយthank you.
ែលសុខនៅក្នុងក្រុមនាងកូនក្រុមនាងកូនក្រុមអង្គជួយខាងតំពួតហើយក៏ក្រុមព្រះថាមានចំណាប់អារម្មណ៍ពាក់ព័ន្ធនៅក្នុងការជួយមកទៅជាសាមគ្គីមនុស្សធម៌ចែកមកតាមប្រសាក្រោមការឧបត្ថម្ភធំពីក្រុមហ៊ុនសក្តារធម្មជាតិអូសុខណាហើយបានលះបង់ដល់ពលរលីព្រមទាំងអវិសាចំណាយនៅក្នុងការប្រកកម្មវិធីនេះយ៉ាងក្រើនសន្តិសុខអញ្ចឹងថាធៀបជាវិចារណតការបើឡើយហើយក៏ក្នុងនោះផងដែរក៏ចំណុចនោះហើយមានការបញ្ញាសាស្ត្រក៏ដូចជាជំនុំនោះឲ្យលោកគ្រូអ្នកគ្រូចំណាយនៅសមាជិកដល់បរិបត្តិរួចរៀងច្បាស់ខ្លាអបអរសាទរក្នុងដំណើរដែលបានជាប្រយោជន៍បាក់ជើងមកដល់បងប្អូនឆ្លើយតបដោយលោកគ្រូដែរអត់អូនអូនណាហើយខោដោយលោកគ្រូដែរអត់ក្នុងការជួយមកដល់ទីតាមអតិថិជនទឹកអូសុខាណាហើយខោទៅហើយខោអបអរសាទរមួយចាំទៅបាទចាប់បងប្អូនគឺមិនអាចចាប់ហើយតាមទៅដោយសារកៅបច្ចុប្បន្ននៅជុំវិញសាលាគឺបងបានព្រឹងត្រាប់ទៅយឺតយ៉ាងហើយត្រូវជាមហាវិការបាត់ត្រូវមានបញ្ហាពិភពមួយគឺប្រព័ន្ធទឹកស្អាតណាប្រព័ន្ធទឹកស្អាតហើយតាមផងដូចជាអាចនិយាយនៅក្រុមហ៊ុនក៏ទឹកស្អាតក៏មួយនៅក្នុងប្រទេសកម្ពុជាយើងនោះបានចុះមកផ្ទាល់ហើយវាទៅអប់រំហ្នឹងក៏ពាក់ព័ន្ធនៅក្នុងតាមវិធីប្រើប្រាស់ទឹកស្អាតដែរហើយនៅថ្ងៃខាងមុខនេះសមាគមមានកម្រោងចែកតបទឹកសម្រាប់ឲ្យបងប្អូនហ្នឹងគាត់តាមទឹកពីផ្ទះយកមកហូបត្រកតយកមកហូបទៅដល់មករៀនគឺដល់ហ្នឹងចំនួន150តបអញ្ចឹងគឺនឹងមានកម្រោងនៅពេលឆាប់ខាងមុខនេះឥឡូវនេះតាមតងគាត់ជើងមកគឺហាក់បីដូចជាពន់ណាអបិដូចជាមីស្រៃអបិដូចជាអ្វីអ្វីហ្នឹងត្រូវបានទុកដៅទុកមកខុសអីយើងមិនបានជួបគាត់ទេណាខុសអីយើងមិនបានជួបគាត់ទេដំណឹងឡើយហ្នឹងមកជឿថាតាមរបស់រូបធៀបតាមសាលាដែលចាក់ទ្រុបខាងខាងលិចដោយសារទៅសាលាហ្នឹងត្រូវបានបាត់តាំងអត់ឲ្យខ្ញុំទៅចូលរៀនហ្នឹងគឺជាចាក់ទៅអាហ្នឹងមួយទៀតអាថាធៀបហ្នឹងក៏បានប្រខំពីចាក់ហើយគាត់ត្រូវបានរៀនរៀនហ្នឹងគឺមានសភាពចិត្តទួតអូនអូនយើងមានការមកចូលរៀនហ្នឹងតិចនេះអញ្ចឹងហើយគឺជាយើងឲ្យបងប្អូនហ្នឹងមានការប្រកាន់ទៅគាត់ជំរុញកូនចៅមករៀនចូលទៅតាមខ្លួនក៏បានជំរុញទាំងការលើកទឹកចិត្តទាំងការឲ្យរវល់ឥឡូវនេះគឺក្នុងខាងមកទីនតឲ្យមកបានច្រើនណាជាជំនួយសម្រាប់ជាផងដែរអញ្ចឹងក៏បានទទួលតាមគ្នាជាមួយនឹងបទពិសោធន៍ដែលតែពីជាមួយនឹងក្រុមការងារផតរឿងទូបងអពលជ័យដែលយើងស្គាល់ឈ្មោះក្នុងសិល្បៈប្រកបតាមពិតទៅមកតាមប្រកបឈ្មោះវណ្ណាតណាឈ្មោះវណ្ណាតណាតួជាអ្នករត់កាត់តុកតាមដៃនោះណាបងអូនឆ្លាប់ទៅរឿងហ្នឹងទៅវត្តអរសាទរជូនតាមមួយជួយតាមនៅបដាលហ្នឹងទៅណាហ្នឹងហើយគឺបានស្គាល់គាត់គាត់មកមើលទីតាំងនៅខ្លាំងជាមួយនឹងបានដឹកនាំណាតាមដឹកនាំគឺគាត់បានមកហើយគាត់ថាអូខេគាត់នឹងមក
ចាំគឺមានស្រីត្រូវតាមអង្គឥឡូវនេះដូចដើម្បីបង្កើតតាមសន្យាមួយគឺចាប់តាមជើងមកហើយសមាធិនោះគឺត្រេកអរហើយក៏អរគុណក្នុងនាមជាប្រជាអធិការផងក្នុងនាមជាមេត្តាបិតាសិទ្ធផងក្នុងនាមជាលោកអាញាធរលោកគ្រូនោះអ្នកគ្រូលោកនាយកអីនោះគឺថ្លែងអរគុណដល់ផងហើយសូមអធិស្ឋានផងដែរថាត្រៃលោមកអញ្ចឹងទៅក្រោយតាទុករងវត្តដែលសមាធិទៅទទួលផងអធិយុក៏ដូចជាក្រុមការងារហ្នឹងមិនបានសំរុំយ៉ាងណាសូមខាន់ទៅអធិស្ឋានផងណាទៅតាមទៅវត្តជើងហ្នឹងនៅជនបទនៅទីសន្តិយាមានសំរុំហ្នឹងគ្រប់ក្រំទេតែទឹកចិត្តក៏បរិសុទ្ធក្នុងការទៅផងដំណើររបស់ជើងមកហ្នឹងគឺដូចបាក់ហើយអ្នកស្នាមិនមានសំណាងទេណាអត់មានសំណាងទេអត់មានដឹងក្នុងការសំណាងតែគឺចេញឡើងនៅជើងបរិសុទ្ធកលាំងហើយនឹងត្រូវអស់ក្នុងការរបស់ជើងមកអាចារ្យមានរៀងច្រើនទេទីបញ្ចប់នេះសូមគោរពជូនតតាមអរគុណទៅឲ្យខាងអធិរាជក្រុមការងារក្នុងឱកាសឆ្នាំថ្មីនេះសូមជូនតាមរៀងគុំតាមលីដែលបានត្រួតពិនិត្យមួយនៅបណ្ដាក្រុមជួយតបក្រុមប្រតិភូបើជួយដល់ការនៃក្រុមការងារដើម្បីជួយអធិរាជអាចារ្យនៅទីតាំងចូលជួយក្នុងការងារសូមខំបង្កើតជួយជំនួយប្រតិភូ4ពីរបស់នាក់សកម្មភាពរបស់នៅទីតាំងសូមអរគុណគ្រូចា៎ទីកន្លែងតាមនេះសូមគោរពណាស់ហើយមកនិយាយបានសូមមករាជិសសំហនសក្ការៈធម្មពុទ្ធអតិថិណានសូមគោរពជូនមកមកមកលោកគ្រូដល់លោកគ្រូលោកគ្រូលោកលោកស្រីលោកវិទ្យាសាលាពិសេសទីគុណហើយជួយសំខាន់ទៅដល់បាទខាងនេះខ្ញុំមានសេចក្តីសោមនស្សនេះបានរួមនៅកាដូពិសេសទូទសម្រាប់អូនប្អូនហើយក៏ខាងនេះក៏បានជួយសោមនស្សសូមជួយពរឲ្យបងប្អូនមានសេចក្តីសុខសន្តិអនាគតបងប្អូនទាំងអស់នេះកំពុងញ៉ាំទឹកទៅណាអត់ទៅណាយើងទៅបាត់នេះមកបានហើយ
បាត់បាត់ស៊ីមបាត់ដាក់ថ្លៃម៉ូតមកកើតទេតាមនេះថ្លៃម៉ូតជួយដាច់ចំណាយថ្លៃទៀតណាដាក់ទៅដាច់ Wi-Fi តបជាប់ថ្លៃទៀតក្រុមគ្រប់លោកអធិការនាយកសិក្សាសាស្ត្រអូខេថាជួយគ្រប់ក្រុមគ្រប់ប្រមាណសារះចូលខាងខាសជាពិសេសតួតួខ្លួនណៃរះគ្រប់រះច្រើនដងនឹងមានខ្ញុំសំឡាងលោកគ្រូដាក់ទៅខាងណៃមើលនឹងឃើញក្រុមគ្រប់អរគុណលោកគណៈលោកចៅនយុទឹកបរិស័ទគោលតាមជួយឧបត្ថម្ភដល់សាសាលោកសាសដែលជួយការលំផាក្នុងការសិក្សាខ្វះសុភារៈសិក្សាហើយនឹងខ្លាំងលោកគណៈដល់ក្រុមតារាដែលបានជួយថតតាលោកជួយឧបត្ថម្ភដល់សាលាបានគុំរបស់ខ្ញុំបាទខ្ញុំមានអ្វីមួយខាងសូមគោរពថ្លែងអរគុណដល់អស់លោកទាំងអស់ជួយប្រកាន់ពុទ្ធព័ត៌ជួនប្រការជួយអាយុអនុសុខៈបានសម្បីជាគុណាសូមអរគុណសូមអរគុណគ្រូចា៎បន្តនេះសូមគោរពអញ្ជើញលោកស្រីឆៃសិកាសូមគោរពជូនឡើងជំនួសមកបងប្អូនចា៎ជាដំបូងសូមគណៈសំខាន់សម្រាប់តារកុនដែលព្រះអង្គជាចៅសតិការវត្តក៏ដូចជាលោកគ្រូអ្នកគ្រូចា៎សូមគោរពក៏ដូចជាលោកប្អូនដែលជាសតិវិទ្យាសិក្សាអស់ពីឆានចា៎បងប្អូនប្រសាងឬអមតនុស្សរបស់ហើយបាទសូមជម្រាបសួរនឹងរដូវក្មួយក្មួយទាំងអស់ដែលមានវត្តមាននៅទីនេះចាអរអញមកមួយក្បាលទាំងធ្វើដោយសារបានជួយខ្លួនថាខ្លួនសំយល់ហើយអត់ស្បាយចិត្តក្នុងបាត់ចិត្តដែលមានអាការៈបាក់ស្ទើរនៅទឹកដីអកឡើងណាដោយសារតែអរគុណដល់ពលចាយអរគុណមែនតើបានផ្ដល់អញមកស្គាល់ហើយនឹងបើសិនជាមិនបានមកថតរួមនៅទីនេះទេគឺខ្ញុំអត់ដែលបានស្គាល់ក្នុងតំបន់ទៅគឺហើយមកហើយទៅហើយមកហើយអញ្ចឹងចាប៉ុន្តែមកកន្លែងនេះក៏បានធ្វើឲ្យខ្ញុំមានការចងចាំបំភ្លេចមិនបានក៏បង្កើតតាមមនុស្សតែវិញដែរនេះបើសិនទុកទៅបើបង្ហាញមកផ្ទះវិញហើយសម្រាប់មួយឈ្មោះអញមានតែសិស្សមួយក្មួយនោះទាំងអស់គ្នាកាលណាយើងប្រាប់ពីមុនថាយើងអត់មានសាលារៀនអត់មានសម្ភារៈសិក្សាគ្រប់គ្រាន់អញ្ចឹងយើងបាក់ក្នុងការសិក្សាដល់ពេលឥឡូវសាលារៀនក៏យើងមានហើយសម្ភារៈសិក្សាក៏យើងមានអញ្ចឹងហើយយើងទាំងអស់នេះហើយមួយក្មួយនាំគ្នាខំប្រឹងរៀននៅក្នុងនោះទើបតាមបន្ទាប់ពីយើងខំរៀនហើយយើងត្រឡប់ទៅផ្ទះវិញយើងត្រឡប់ទៅផ្ទះអត់ប្រដាយជំនួយតារបស់យើងតែនៅក្នុងហឋានទូតវិញណាហើយក្រោយមកទៀតអត់ទៅខ្លួនខ្លួនអូនខ្លួនហើយអូនបងខាងណាព្រោះអូនចាំមិត្តមើលអស់ទៅហើយរំលឹកខាងខ្លួនខ្លួនខ្លួនអូននៅដំណាកណ្ដាលចុងណាចាហើយខ្លួនខ្លួនទាំងអស់គ្នាកម្មការជំនួយអូនថាខំប្រឹងរៀននិងខ្លាយទៅជាមូលល្អសម្រាប់សង្គមខ្មែរយើងទាំងអស់ណាសម្រាប់ចាបងអរគុណអរគុណមួយណាអរគុណទីបើឈ្មោះលោកសុភាអរគុណចាអរគុណបងចាបន្តនេះសូមប្រាប់នឹងចាញ់លោកបងសូមមកនិយាយឡើងពីស្នេហ៍ស្នាមរបស់លោក
ទីតាំងទីតាំងគំរូទៀតប្រឆាំងអតិថិជនវត្តដូចប្រដៅទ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 ៅព្រមទាំងលោកគ្រូហើយនិងលោកគ្រូបងអស់ជាទីគោរពណាហើយលោកខ្ញុំមានក្តីសប្បាយយើងមានបានស្គាល់ទីនេះនៅទីនេះយើងស្គាល់អាចារ្យតាហើយថាតាតាខ្ញុំអ្វីដែលយើងស្ដាប់ទូក្រាន់តែឲ្យស្ដាប់ខ្លួនខ្លួននឹងធម្មរៀនណាហើយនេះគឺថាធួរដែលស្ដាប់ធួររបស់ដែលថាធួររបស់ដែលអស់ឆ្នាំណាតែប៉ុណ្ណឹងហើយគឺក្រុងអាចារ្យជួយឆ្នាំថ្មីនេះព្រមជូនតើដល់ដាក់ពុទ្ធាយអតិថាវត្តលោកគ្រូអ្នកគ្រូសតកោសតកានុហើយនឹងអគ្គនាយកព្រះហានទៅទីឋានៈហើយគួរជួយទាំងអស់ជូនសុខភាពបារបេកម្លាំងខ្លាំងខ្លាប្រយាយយើងហើយធ្វើឲ្យសូមឲ្យសម្រេចដឹកទៅដល់បំរើអតិថាជាទីគោរពតាមគំរូបញ្ជាលោករួចស្រីវណ្ណាគំរូបញ្ជាណាមិនឈ្មោះណាជំនួយអ្នកគ្រូនិងបងប្អូនបានតាមអព្ភវិទ្យាគ្រូតាមលោកគ្រូបានគំរូបានឡោជានិយមអរគុណណាបាទសូមជម្រាបសួរដល់ទីខាងសាធារណៈអត់ទេពលិសីយានជាមួយសំបាក់ផ្លាហាន4នាក់តស៊ូប្រទិនប្រទិនលោកអងណាអត់ទេណាមិនបានមកមកហាអើទៅប្រទិនប្រទិនមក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 ទៅមកទៅមកមកទៅអើអូអមមិនមកចូលមកមកមកហើយសំខាន់ខាងក្រៅទីនេះមកសំខាន់វិស័យទីនេះមកមកមកអត់ទេបងអាវិរៈរិទ្ធាហានបាទខ្ញុំសូមជួយឡើងមកនោះទៀតណាណាអត់ទេណាឡើងមកឡើងមកឡើងមកអញ្ចឹងអញ្ចឹងទៅខាងអត់ទេណាមកណាមកមកមក15អញ្ចឹងមិនអាចតតាតបានអត់ទេណាចូលណាអើបងមានជំនឿតែទី3ជំនឿណាហើយឆ្លើយបានហ្នឹងចឹងអត់ទៅទៅធ្វើដូចណាតាមទៅបាទអត់ទៅស្គាល់មុខសម្មាអត់ទៅហើយទៅខាងណាទៅជំនួសហើយលោកកូនណាស់តាទៅខាងមុខចង់ឆ្លើយពីអ្វីចង់ឆ្លើយពីលើចង់ឆ្លើយពីអត់ទៅទៅមើលបាទបាទមកមកហើយលោកគ្រូបាទចាំជឿរងងបាទមកមកមកឡើងអត់ហើយថាណាបាទហើយតើទៅក្នុងមុខចង់ខោយល់អីបងថាគ្រូតើគ្រូតើអត់ទៅសាធុរបស់គ្រូតើដែរវិជ្ជាជំនាញឲ្យមានខ្លួនណាអត់ហើយបាទទៅថាអរគុណបានហើយយូរ11យូរ11ចង់ខោយល់យូរចាំលោកខ្ញុំខ្ញុំព្រឹងបាទព្រឹងខ្ញុំបាទខ្ញុំបាទអូខ្ញុំក៏ទទួលបានមួយសារអត់ហើយ
សាសនារដ្ឋមហៅសាសនាយើងព្រះរាមបាទព្រះរាមនឹងបលិសតាអើមានគ្រប់ចាប់ណាស់ណាអើគ្រប់មុខណាស់ណាសូមសួរថ្ងៃអូរកណាថានេះបានហើយបាទបាទគាត់បាទអើសូមតើទៅមុខសូមខ្លាយទៅវិញព្រះគ្រូបាទអើបាទសូមសួរតាមមានសិលគ្រូមានសិលគ្រូតើបាទបងប្រុសថ្ងៃមកតាមសាធារណសំភារហើយដល់សំខាន់យើយើសំខាន់គ្រូប៉ាសំខាន់គ្រូប៉ាទូរាយណាអូទីនឹងមនុស្សនឹងប៉ាផងហើយណាខ្ញុំសំខាន់ខ្ញុំទៅហើយអស់សំខាន់យើសំខាន់គ្រូប៉ាទូរាយណាអូមកទៅប៉ាខ្ញុំនឹងទៅប៉ាអូទូរាយហើយណាណាបងប្រុសថ្ងៃទូរតនាបាទទូអើស្រីក្នុងរឿងនឹងឡើងតាមខាងនោះទៅគឺខ្ញុំឡើងនៅខាងឡើងទៅខាងនោះតាមទៅទៅតើតើសុំតើប្រធានមកខាងໃດហើយសុំខ្ញុំអត់មានតើខ្ញុំអត់មានមកពីតែមកតាមមកមកខ្ញុំមកឡើងអូខេអូខេថ្ងៃសុខសុខតើប្រធានមកខាងໃດខាងໃດហើយព្រោះតែរៀនមកបាទខ្ញុំមកឡើងខាងនោះរៀនបាទអញ្ចឹងតាមធានរង្វាន់ជូនបាត់តើដល់នេះអរិយអ្នកដឹងហើយអ្នកណាចង់ខ្មែរជំនួសតាំងនៅណាអូបាទបាទប្រសិនអ្នកណាចង់ខ្មែរជាគ្រូបង្រៀននៅណាអូរីករាយទៅខ្លួនខ្ញុំមិនយ៉ាងខ្លាំងទៅអ្នកណាចង់ខ្មែរទៅជាបាទទៅនៅណាអូបាទបាទហ្នឹងអញ្ចឹងអញ្ចឹងគឺខ្ញុំចង់ឲ្យអរគុណមកដល់យើងខ្លួនអញ្ចឹងអរថើទាំង3ខាងហានតាមជឿរង្វាន់ឲ្យថើក្នុងមួយយប់10000យូរណាបាទបងទៅឆ្លៅហើយចំណាំមុខបងចឹងបាទកន្លែងចឹងណាអូខេចំណាំមុខណាបាទបានបងខ្លួននេះបាននឹងមូលហេតុរបស់បងថាហេតុអ្វីបានជាបងខ្លួននៅខាងណានេះអើប្រែវាមិនខ្មែរម្នាក់មកអើអើត្រូវដឹងអំពីអត្តពលនៅចិត្តមិត្តរបស់អើបានមានលុយរ៉េដល់លុយរ៉េហើយខ្ញុំរបស់អើ67នេះអត្តពលនៅចិត្តមិត្តគឺគ្មានដែលកំណត់ឡើយដូចជាថ្ងៃនេះអញ្ចឹងបានជាអ្នកនិពន្ធរឿងបានប្រើចុងពេជ្របានប្រពន្ធរឿងបានចាក់ចូលតែលំដាប់អាចជួយលោកអាចជួយនៅដើមមានយ៉ាងខ្លាំងមកដល់ទីនេះបានបានប្រទោសមកដល់បានជួយតារាដល់ទៅក្នុងផ្លូវផ្សេងតាមនឹងដែលកំណត់ដែលលោកជួយយ៉ាងខ្លាំងចាក់ជួយទៅមកបានបានប្រទោសដល់មកដល់បានជួយទៅថាតោះបាទនឹងលោកដារ៉េកទ័រដល់ទៅបានមកតាមទីនេះបានបាទនេះគឺជាអត្តពលសង្គមដូចជាផងផងសាធារត្រូវចេះតែជីវិតខ្លួនឯងតែពេលអង្គុយសម្រេចខាងការផងឯងថាតើខ្លួនឯងចង់ឆ្ងាយយូរអីបើធានាថាអើអីនឹងខ្លាយទៅជាអ្វីដែលខ្លួនចង់បានគ្រប់គ្រាបាទខ្ញុំរយៈពេល10ឆ្នាំក្រោយបើសិនជាមានផែនណាម្នាក់ដែលយកទឹកមកទៅជួយអង្គទៅដៃជីវិតខ្លួនឯងហើយមិនបានសម្រេចទៅរកការផ្លាស់ទីមនុស្សអាចនឹងដៃថាបើខ្ញុំធ្វើតាមបងអត់បានសម្រេចទៅខ្ញុំខ្ញុំខ្ញុំផ្លាស់ជីវិតរបស់ខ្ញុំអត់បានសម្រេចទៅខ្ញុំខ្ញុំទៅជួយដែរ
បានមិនស្គាល់អូនមិនឃើញម្ចាស់បាទដូចនេះខ្ញុំអរគុណដែលពីសុខាភិបាលចំណេះជួយចង់ទឹកដល់ប្រធានបានគឺអាហារចំណេះជួយរបស់យើងនៅខាងក្នុងដូចនេះហើយលោកគ្រូអ្នកគ្រូជួយលោកបញ្ញាឆ្លើយឲ្យបងអើយបងប្អូនជួយលើកទឹកទឹកទៅមកផ្នែកជំនួយរបស់ខ្លួនឯងអ្នកណាចង់ធ្វើជួយអ្វី100%អ្នកបានឆ្លើយដូចកំឡុងបាទសូមអរគុណច្រើនណាស់ចា៎ទីបងប្អូនទីចា៎ទីបងប្អូនសូមគោរពអញ្ជើញបញ្ញារំរាយាទូអាយស្រីអញ្ជើញទីនេះគុំងមកគុំអកលាបងប្អូនអឺជាអ្នកសង្ឃាហើយលោកគ្រូលោកគ្រូជាទីជំនួយរបស់ចូលរួមអឺជួយបងប្អូនសូមសុខសប្បាយអឺបងមានអង្គរបស់គេបាទគឺអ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 ឺសកលគាត់មកជួយដល់ទៅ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 ដល់ណាក៏បងប្អូនចូលមកយកខ្ញុំអរគុណណាស់មានមកខ្លះសំបីតែប្រផៅក្អួយអត់មានតាមរយៈខ្លួនខ្លួនអត់មានទៅសាលាទេបន្តគាត់ជួយសម្រាប់ខ្ញុំបានខំធ្វើអស់ជាមួយនឹងសម្រាប់ចောင်းតែតែអីតែតែគាត់ខ្ញុំថាវិកលគ្រប់គ្រាន់មកតាមរយៈខ្លួនចောင်းតើអរគុណបងលោកសំសាឡាលោកសំលោកគ្រូអ្នកគ្រូហើយលោកសំអរតាមរបស់លោកយើងមកតាមបាយប្រកណើចូលរង្វាន់ដល់ជួយសភាសិក្សាខាងបងចូលលោកនិងតាក់សិក្សាបរិសុទ្ធបងអរអរមានរកាចូលតាមរបស់ក្រៅខាងក្នុងចូលសភាអរគុណបងអរគុណបងបងអរគុណបងតបាននៃអតិថិជនរីកាសាគ្រូមានរីកាហើយសូមជូនបានល្អដល់សង្គមនិងទទួលស្គាល់ដូច្នេះអូនអូនត្រូវសង្ឃឹមសិក្សាបន្តដើម្បីយកចំណេះវិទ្យាទទួលអបអររបស់យើងឲ្យទៅខ្លួនអូនតបានបងអមអរនិយាយថាទៅក្រោយពីជូនតាអបអរមានមកល្អទាំងអស់គ្នាអរគុណអរគុណបងចា៎ពីបន្ទាប់នេះសូមគោរពអញ្ជើញលោកសានមកកោដែលជាតួឯកប្រុសក្នុងរឿងទឹកសុខដំណើរ3សូមគោរពជូនលោកបាទសូមគោរពចូលមកដល់ដល់អស់គ្នាមកក៏ដូចជាបានបាទបាទក៏ដូចជាអឺសូមអរគុណពីខាងបាទសម្រាប់អរគុណច្រើនក៏នៅខាងផ្ដាំផ្សារបាទបងប្អូនអរគុណឲ្យខិតខំរៀនសូត្របាទបងប្អូនព្រោះថាមានតែចំណេះវិជ្ជាហើយទៅបងបណ្ណាក៏និយាយមិនអាចមានជឿរបស់គ្នាឲ្យប្រកាន់ជឿជោគជ័យរបស់គ្នាហើយហើយក៏សូមអរគុណបងប្អូនអរគុណបងប្អូនច្រើនណាស់បាទបងប្អូនសប្បាយក្នុងរឿងនេះបាទសូមអរគុណបាទសូមអរគុណសូមសូម
ខ្ញុំសូមក្រោយនេះសូមគោរពអញ្ជើញលោកជើវិសិទ្ធសូមគោរពអញ្ជើញជំនួយជាបងសាស្ត្រក្នុងវិសាណាបាទសូមគោរពស្ដាល់សិស្សជនសាធារណៈក្នុងបណ្ដាបានគូសាស្ត្រចောင်းតាមីទីក្រានមកទៅលោកទទួលក្រុមតាមយើងបានរត់ទៅអស់ហើយនឹងចូលគោរពទទួលដល់លោកមោទូលមកមកទទួលក្រុមទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីខាងនេះបាទអឺអរគុណបានបានទៅការួមអាការងារជាមួយនឹងបងប្រុសបងស្រីជាបារម្ភនៅលបៃផងបាទហើយនឹងប្រឹងប្រាទៅស្អាតទៀតអាហើយនេះអាបងបងផ្អល់អត់មកទៅជួយនិយាយទៅបាទផ្អល់អូនបាទមិនឲ្យខាងនោះមានជួយតាបងប្អូនអស់គ្នាឲ្យរឿងតាមតាត្រឹមត្រឹមណាហើយគំនិតឆ្នាំប្រកាសរបស់គំនិតយើងចូលណាងាយបានយកចូលកាមេរ៉ាចូលហើយបើស្អាតយើងបើអត់ណាណាឡើយគំនិតបោះកាន់ទៅហើយទៅទៅស្វាវិញគំនិតអត់ឲ្យឆប់ទៅបានស្អាតណាបាទទៅទៅចាស់បាទទៅទៅអត់ទៅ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 បាទបាទទៅអរគុណតាណាងអរគុណthank you.
ចឹងងាយមានយកថ្មពីតោពីមកអត់មានតែយកទៅចូលបើបើអូនឯងមិនយកទៅមានតែគេយកទៅបងមិនដឹងថាថ្មនោះគេទៅចូលចឹងងាយមានយកមកពីតោទៅអត់ជួយទេចឹងងាយនេះគេទៅណាគេទៅទៅណាគេទៅមកបងមកផ្សារទៅដូនលុយចាច់បាយខ្មែរតែឡើយថាទូរស័ព្ទឯបានមកនោះតោគេមកក្របវិញថាខ្ញុំទៅយកណាទូសាប់យកមកអស់ហើយងាយមិញហើយយកតោតោយកថ្មថ្មរស្អាតនេះណាមកតោទេនៅក្នុងតោបហ្នឹងឯងសួរថាយកមកអស់ហើយមកអស់ហើយខ្ញុំមិនដឹងតែចូលអូនឯងនិយាយទៅសាកហ្នឹងឲ្យបងមិនឲ្យទៅខ្ញុំសួរឯងឯងថាមកអស់ហើយថ្មមាននៅសាកថានៅនឹងផ្ទះតែឥឡូវទៅខ្ញុំម៉ូតូណាគេជិះខ្ញុំជិះម៉ូតូបងណាអូនតាមមកគ្រូជួយតាមដែរទៅទៅតាមមកអស់ចូលចូលមកដល់មួយតែផ្លិចសោម៉ូតូផ្លិចសោផ្លិចថ្មនៅកន្លែងហាងកាហ្វេមិនសមខ្ញុំមានអ្នកគេយកមកតែអូនយកទៅបញ្ចូលអូនអត់បានទៅយកចូលល្ងាចមិញអូនថាអើយវាយកទៅបញ្ចូលនៅកន្លែងហាងកាហ្វេមួយដល់ពេលយើងមកវិញមកទាំងអស់គ្នាមានអ្នកគេទៅយកផងលោកគួយដៃមកពើប្រលឹង